ទស្សនកិច្ចជិះទេមិត្តឫពូលីអូស្ត្រាលីបានចាប់ខ្លួនបុរសម្នាក់ពាក្យបាត់ប្រាប្រើសេវាកម្មអ៊ីនធឺណិតដើម្បីគំរាមកំហែងដល់វិហិអ៊ីស្លាមនិងបង្កាយជាអក្រិតកម្មទៅដល់សហគមន៍មូស្លីមអូស្ត្រាលីនេះចាក់បើកណ្ដាំងឆេមភីអិនជឿននិងឆេមភីអិនអាយចៃស្គូបីកជាប្រចាំចៃហើយចៃទៀតឃ្លីនិករុំមិត្តសេវាល្អទំនុកចិត្តនិងក្រុមសិលធរព័ត៌មានបន្ថែមសូមទំញាក់ដំណង010 76 72 26 កាលពីថ្ងៃអង្គារប៉ូលីសរដ្ឋ Queensland នៃប្រទេសអូស្ត្រាលីបាននិយាយថាក្រុមអ្នកស៊ើបអង្កេតប្រចាំភេរវកម្មបានចាប់ខ្លួនបុរសអាយុ30ឆ្នាំម្នាក់នៅផ្ទះរបស់គាត់ហើយបានចាប់រកករណីគាត់ពីបទប្រើប្រាស់សេវាកម្មអ៊ីនធឺណិតដើម្បីគម្រាមកំហែងដល់វិហេអ៊ីស្លាម Kurabi នៅខាងតំបន់ក្រុង Brisbane ហើយបង្កជាអុក្ក្រកម្មនិងអំពើហិង្សាផ្លូវចិត្តទៅដល់សហគមន៍មូស្លីមអូស្ត្រាលីបណ្ដាលឲ្យពួកគេមានការព្រួយបារម្ភយ៉ាងខ្លាំងនេះបើយោងតាមការចុះផ្សាយដោយសារព័ត៌មាន ABC News កាលពី ពីពេលកន្លងទៅថ្មីៗនេះអ្នកនំពាកប៉ូលីសរដ្ឋควีนស្លេននៃប្រទេសអូស្ត្រាលីបានអិដឹងថាបន្ទាប់ពីបែកធ្លាយថ្លេនៅសំឡេងរបស់បរិភោគម្នាក់នៅក្នុងការពនប៉ងគម្រាមកំហែងទៅដល់សហគមន៍ musulim ដែលបានហៅជន musulim ថាជាភេរវករហើយបដិញ្ញាថានឹងសម្លាប់ពួកគេនោះនឹងបានប្រើប្រាស់នៅសំដីមួយចំនួនហើយបង្កទៅជាអំពើហិង្សាផ្លូវចិត្តនិងបង្កជាប័ណ្ណលម្អដែលផ្ទុយទៅនឹងក្រមប្រតិបត្តិច្បាប់នៃប្រទេសក្រមប៉ូលីសរបស់យើងបានធ្វើការចាប់ខ្លួនបរិភោគនោះជាបន្ទាន់ផងដែរក្រៃពីមេដេក បានវិ ਹੀ អ៊ីស្លាមកូរ៉ាប៊ីទទួលសូមឲ្យមានការអន្តរកម្មដោយបារម្ភចំពោះសេរីភាពអ្នកចូលទៅប្រតិបត្តិស្វែងបង្គំនិងសហគមន៍ musulim ទាំងមូលប៉ូលីសបានបន្តថាបុរសដែលមានវ័យ30ឆ្នាំរូបនេះត្រូវបានប៉ូលីសអនុញ្ញាតឲ្យនៅក្រៅខុំហើយក្រងនិងបង្ហាញខ្លួននៅក្នុងតូឡាកា Brisbane Magistrates ទឹកចុងខែតូឡានេះផងដែរតែទោះជាយ៉ាងណាសម្រាប់សហគមន៍ musulim នៅក្នុងប្រទេសអូស្ត្រាលីនឹងមិនមានការកម្រៀមកំហែងជាបន្តទៀតនោះទេឲ្យពួកគេនឹងរីសានៅសេរីភាពដល់ពួកគេ ជាបន្តទៀតគូជំរាបផងដែរថាមេដឹកនាំនៃវិហារអ៊ីស្លាមកូរ៉ាប៊ីបានអះអាងថាសម្រាប់វិហារអ៊ីស្លាមរបស់យើងធ្លាប់មានការដុតបំផ្លាញពីក្រុមប្រឆាំងមួយចំនួននៅក្នុងកំឡុងឆ្នាំ2001ប៉ុន្តែទ وبي ជាវាមានរយៈពេល2ទសវត្សរ៍មកហើយក៏ដោយកសហគមន៍ musulim របស់យើងក៏នៅតែទៀមទាឲ្យមានការរក្សាសវត្ថិភាពពីមន្ត្រីពាក់ព័ន្ធនៅក្នុងតំបន់ផងដែរនឹងខ្ញុំឯងនេះពីទ្រយទោះ musulim កម្ពុជា ពេទ្យសជាអពកំឡុងរត់អនខ្លាំងដែលមិនធ្លកមានមន្ទីរសុខភាពសកភិបស្ត្រីគឺជា clinic ឯកជនតៃ1គត់ក្នុងមុនគេបងអដែរបានរៀបចំបន្តព្វថ្្វាយបង្គុំជូនដល់បងប្អូនប្រជាជនអ៊ីស្លាមដែលអញ្ជើញមកទទួលសេវាសម្រាប់ជាបាលជំងឺសុខភាពសកភិបស្ត្រីផ្ដល់ជូនសេវា24ម៉ោងលើផ្នែកសុខភាពនិងវះកាត់រោគស្ត្រីដោយវិជ្ជាបណ្ឌិតឯកទេស Cafe Ali Brown 5 in 1 ក្រុមហ៊ុនសម្ពោធដោយតុងកាត់អាលីនិងយុនសិនបំបត្តិភាពຫນួយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាងផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី